បងប្រងមានកលខ្លាំងខ្លា
สนาพร้อมพร้อมฉลองฉลายเปลี่ยนเมตตาตัวพอใจนี้หายสมบานดลกลายสุขแข็งเมียงกวนสุขแข็งเมียงกวนสามีเดียวเวรมณี
ស្រីអ្នកនាងកញ្ញាប្រិយមិត្តទាំងឡាយជាទីគោរពនិងជាទីមេត្រីជនទស្សនីយភាពដែលលោកអ្នកកំពុងតែទស្សនានេះគឺជាទិដ្ឋភាពរួមស្ដីអំពីរដាប់ចំនួនផ្លែឈើនំណែកដែលមានរៀបរៀងរាយទៅតាមលំដាប់ថ្នាក់ជាគូជាគូគ្រប់គ្រប់មុខគ្រប់សេចក្តីត្រូវការទៅតាមបង្គាប់នៃលោកមេបានិងដង្ហែជាក្បួនឆ្ពោះចូលទៅកាន់រោងជ័យដែលស្ថិតនៅគេហដ្ឋានខាងស្រីដើម្បីចាប់ផ្ដើមរៀបចំកិច្ចអាវិហៈវិវិមង្គលចម្រើនជោគជ័យសេរីសុស្ដីវិបុលសុខរុងរឿងសុភមង្គលដល់គូស្វាមីភរិយាថ្មីសេរីសុស្ដីសុភមង្គលចូលមានដល់អ្នកទាំងពីរចាប់តាំងពីពេលរៀបអាពាហ៍ពិពាហ៍នេះតទៅជោគជ័យសេរីមង្គលវិបុលសុខរុងរឿងចូលមានដល់គូស្វាមីភរិយាថ្មីyou
มนาไอ้ค่ายปรังมอกเยยสรงชงายนาแก่นาเนียมนามอกเยงไอ้สรงชงายเนียมนาแต่